ចុយទៅប្រាសាទណាទៅកោហើយនៅហើយនៅហើយអូខេមិញមកឃើញខ្ញុំមករៀនមួយគ្នាតាំងពីទី1ទី2ដល់ទី11ឈប់រៀនបាត់បាយតែមួយខែបាត់3មួយមួយទៅដល់ពេញក្រុមប៉ាសាប់ហើយthousand years later ថ្ងៃយើងលេងយ៉ាងយូរឥឡូវទៅថាអាលេងមនុស្សតាំងពីអស់មានតាំងពីមានអស់បាទអូខេនេះគឺមេបណ្ដាយបើចូលជាមួយនៅនេះឡាយម្នាក់មួយបាទគាត់ថាសុបាយមែនតើតាំងពីមួយចូលជាមួយនៅនេះបាយបាយអូខេឥឡូវមកជាមួយនៅនេះសុបាយទៅនៅនេះ